ជម្រាបសួរប្រិយមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ឆានែលសម្រាយរឿងរបស់ admin Mochita ជួគគ្នាជាមួយ admin ម្ដងទៀតនៅក្នុងសេរឿងប្រាជ្ញាភរិយាក្នុងភាគ3ទាំងអនគេវិចុងភិកមុនយើងបានបញ្ចប់ត្រង់កន្លែងវត្តអឺជាមួយនឹងលោកស្រីធំនឹងគឺរិយាយគ្នាពីរអ្នកដែលត្រូវស្នងមរតកបន្តអញ្ចឹងឥឡូវនេះគឺរងសៀវនឹងគេនៅមិនស្ងៀមទេគេកំពុងតែជួយច្បាស់ណាស់មិនដឹងថាលោកស្រីធំនឹងសម្រេចចិត្តជាមួយនឹងវត្តអឺបែបណាទេហើយទៅពេលនេះអ្នកអម្រាររបស់លោកស្រីធំនឹងក៏បានមកចេះរងសៀវនឹងអាចទៅជួបជាមួយលោកស្រីធំមិនដាច់ឲ្យរងសៀវនឹងគឺយកកូនរបស់រងសៀវទៅជាមួយដែរហើយលីងអ៊ីនឹងគឺមិន បានច័យអត្តចររួមទេតោះអញ្ចឹងលីនអ៊ីនឹងគេក្បែរផ្ដាមរងសៀវឯហើណាកូនរបស់គេនឹងគឺជាចំណុចសំខាន់អញ្ចឹងហាមដាច់ខាតបមិនអោយវ៉ាន់អឺនឹងយកកូនរបស់ពួកគេនឹងទៅខែងគ្រូសាស្ត្រគុំទេក៏ប៉ុន្តែនៅពេលដែលរងសៀវបាននាំកូនរបស់ខ្លួនឯងទៅមកដល់ខែងមុខសំណែរបស់លោកស្រីធំហើយគឺវ៉ាន់អឺនឹងកំពុងទៅជួរងចាំនៅនឹងដែរគឺវ៉ាន់អឺឃើញថារងសៀវនឹងគឺបានត្រៀមរៀបរយនៅក្នុងការបកលកូនឲ្យគេទេហើយគេក៏ដឹងថារងសៀវនឹង រងសៀវមិនចង់តែគេនឹងអាចធ្វើការហើយក្តាស់នឹងចោលក៏បានដែរហើយដល់ពេលនឹងសម្ដែងលោកស្រីធំនឹងក៏បានស្រាយស៊ូនោមពួកគេពីខាងក្នុងមកតែមានបញ្ហាអីមែនចឹងរងសៀវនឹងក៏គេខ្លាចខែលោកស្រីធំនឹងគឺមិនព្រមទទួលគេហ្អគេក៏បានប្រាប់ថាគឺគេនឹងកំពុងតែត្រៀមបកគោគោនអីវ៉ាន់អឺចឹងទៅណាដើម្បីឲ្យនាំទៅខាងសំណាក់គ្រូសាគុងចឹងហើយជាលទ្ធផលនឹងគឺរងសៀវនឹងត្រូវតែបកគោគោប្រុសរបស់គេនឹងឲ្យទៅវ៉ាន់អឺដដាហើយរងសៀវនឹងគេក៏បានចូលមកកន្លែងដំកោផ្លាក់ផ្លឹងដូនតារបស់គេក៏ដូចជាគេបានអុជធូបប្រាប់ឪម្ដាយរបស់គេដែលបានចៃឋានទៅហើយចោលពីពេលនឹងទៅគឺគេនឹងខ្លាចតែជាគោនប្រុសរបស់លោកសំណាក់ប្រមុខអីចឹងណា ក៏មកគេនឹងក៏បានលុតចង្គង់លើទឹកតែឲ្យ Wan Er ព្រោះឲ្យ Wan Er នៅខ្លាចតើជាអ្នកម៉ែរបស់គេហើយ Wan Er ដំបូងគេក៏រៀងផ្លឹកដែរព្រោះឲ្យរងសៀវធ្លាប់តាជាមនុស្សដែលធ្លាប់ធ្វើបាបគេចង់សម្លាប់គេណេះឥឡូវបែរជាលុតចង្គង់ខ្លាចតើជាកូនប្រុសរបស់គេតវិញ Wan Er គេក៏បានទទួលទឹកតែពីរងសៀវឯងរួយហើយគេក៏បានប្រាប់រងសៀវថាគឺគេនឹងបានវិភាគសារជាមួយនឹងលោកស្រីធំហេវយីឲ្យតគេណេះរងសៀវមានការដឹងកូនចំពោះលោកស៊ីណារប្រមុខគឺលោកស្រីធំនិងអនុញ្ញាតឲ្យរ ធ្វើការកាន់តុកលោកសិណារមុខរយៈពេល100ថ្ងៃហើយមួយវិញទៀតគឺរងសៀវនឹងត្រូវធ្វើពិធីបនឲ្យលោកសិណារមុខនឹងរយៈពេល3ឆ្នាំជាប់គ្នាទីរងសៀវលឺហើយគឺគេឡងភាក់ផ្អាដាក់តាវ៉តែគេមិនអាចតវ៉ាឲ្យបានទេព្រោះអីឯងលោកសិរីធំនឹងក៏បានសម្រាប់ចាត់រឿងមួយនឹងជាមួយវត្តអឺហើយឯវ៉ៃដែលសំខាន់មួយទៀតគឺថារងសៀវនឹងអាចទទួលបាននៅមរតកទាំងអស់របស់លោកសិណារមុខរួមមួយក៏អត់ទេតរតែចាំមើល3ឆ្នាំក្រោយមកទើបបានដឹងអេលិនអ៊ីបន្តពីគេទទួល រឿងរងសៀវហ្នឹងក៏មកធ្វើការគោរពវ៉ាន់អឺដែលជាអ្នកម៉ែរបស់គេម្ដងទៀតម្យ៉ាងដែរតាកាសវិមុនហ្នឹងវ៉ាន់អឺគឺជាប្អូនស្រីរបស់លីនអ៊ីឥឡូវវ៉ាន់អឺហ្នឹងក៏ខ្លាចទៅជាអ្នកម៉ែរបស់លីនអ៊ីតវិញហើយលីនអ៊ីហ្នឹងគេក៏មានរឿងតាស់តរនៅក្នុងចិត្តរបស់គេហ្នឹងចောင်းនិយាយទៅការអ្នកទាំងអស់គ្នាគេថាសម្រាប់កូនប្រុសរបស់គេហ្នឹងគឺថានៅតូចពេកឲចាក់ចាំងតែគ្លៀតឆ្ងាយពីម្ដាយអញ្ចឹងគឺមិនកើតទេវ៉ាន់អឺហ្នឹងគេក៏បាននិយាយថាចុះខៃល ឯងនិយាយហៀងជ្រុលណាស់តើបេនអ៊ីហ្នឹងគេក៏និយាយហៀងជ្រើស្រួលទៅវិញគេថាបន្ទោបប ாய் ជីកូនហ្នឹងម៉េចជីកូនមកការរបស់គេក៏ប៉ុន្តែហ្នឹងគេបានមើលថែកូនប្រុសរបស់គេហ្នឹងជាប្រចាំថ្ងៃទឹកចិត្តជាម្ដាយដែរស្រឡាញ់កូនទៅលើកូនប្រុសម្នាក់ហ្នឹងគឺមិនខោអីពីម្ដាយបង្ការរបស់គេទេវ៉ាន់អឺក៏មិនទាន់តបតតជាមួយលីនអ៊ីដែរគេបានបោតទៅសួររងសៀវម្ដងរងសៀវក្រែងថាកូនហ្នឹងគឺមានសុខភាពតូនខ្សោយត្រូវតែមើលថែនៅឱ្យផ្ទះគ្រួ គ្រូសាររងថែរងសៀវនឹងគឺជាប្តីម្នាក់ដែលត្រូវប្រពន្ធហ្នឹងគឺដឹកក្បាលទៅលិចតកាចឹងណាມັນមានការពិចារណាអីដែលខ្លួនឯងប៉ុន្តែឥឡូវហ្នឹងគឺរងសៀវមិនដូចរងសៀវកាលពីមុនទេរងសៀវគឺជាកូនរបស់លោកសេនាប្រមុខកូនជាកូនប្រុសរបស់គេហើយវាចាំរានទាំងអស់ហ្នឹងគឺវាមិនល្អទៅដល់លោកសេនាប្រមុខនោះទេហើយការដែលគេនិយាយនេះក៏ដោយសារតែកគេហ្នឹងគឺពីកិត្តិយសគ្រូសាររងទាំងមູ່ក៏ដូចជាកិត្តិយសរបស់លោកសេនាប្រមុខលោកស្រីធំហ្នឹងក៏បានយកស្រោបទៅលើកំណត់របស់ ឯវិញគេក៏មិនអាចប្រឆាំងជាមួយនឹងពាកសម្ដីរបស់វ៉ាន់អឺបានវ៉ាន់អឺនឹងក៏ប្រាប់ឲ្យរងសៀវនឹងនាំប្រពន្ធរបស់ខ្លួននឹងត្រឡប់ទៅផ្ទះវិញរួចឲ្យបដើកប្រពន្ធចេញផងតោះតើបែរមកដល់បន្ទប់របស់ខ្លួនឯងវិញគឺលីនអ៊ីនឹងចាប់បដើកបដើកបដើករបស់ខ្លួនឯងមុននេះស្ដីឲ្យរងសៀវនឹងហេតុឲ្យក៏រងសៀវនឹងបដើកឲ្យវ៉ាន់អឺនឹងមកធ្វើការត្រុតត្រាមកលើពួកគេអញ្ចឹងគេថាតើថារងសៀវនឹងគឺជាមនុស្សប្រុសដែលអបប្រយោជន៍ទៀតក៏ធ្វើ បានត្រឹមតែតតាងពេលសំដីជាមួយលីនអ៊ីទេគឺគេថានតែច្រានលីនអ៊ីរួចហើយក៏ចាក់ចៃពីលីនអ៊ីទៀតហើយធ្វើឲ្យលីនអ៊ីនឹងគឺការដែលខឹងសោបជាមួយនឹងវ៉ាន់អ៊លជាបន្តទៀតហើយដូច្នេះហើយលីនអ៊ីនឹងគេក៏បានរៀបចំនៅផែនការមួយដើម្បីធ្វើបែបវ៉ាន់អ៊លហើយថ្ងៃហ្នឹងគឺមានសមរៈអីវ៉ៃអវ៉ាន់អីថ្មីថ្មីហ្នឹងគឺចូលមកដល់ក្នុងសํานាក់គ្រូសាស្ត្ររបស់ពួកគេដូច្នេះហើយលីនអ៊ីគេក៏បានឲ្យនៅអំរៅរបស់គេឈូនអ៊ីនឹងម៉ុញយូនក៏ដូចជាបង្ហែបនៅពាក្យសំដី ពីណាត់មើលតើលោកស្រីអ៊ូពីតំបងកកថាគឺរហូតឆ្នាំគេពត់ជាបែនមែនក៏ប៉ុន្តែឆ្នាំហ្នឹងគឺមានវ៉ាន់អ៊ើដែលជាលោកស្រីចំទៀងនៅក្នុងផ្ទះអញ្ចឹងប្រហែលជាលោកស្រីធំហ្នឹងបកលនៅឯរមកញ្ជ្រោងអីហ្នឹងយកតែឲ្យវ៉ាន់អ៊ើហើយតែលោកស្រីរងដែលត្រូវជាកូនបូសាហ្នឹងក៏បានថាគឺវ៉ាន់អ៊ើហ្នឹងជាអ្នកដតៃទេអញ្ចឹងហើយលោកស្រីធំមកច្បាស់ជាគិតដល់លោកស្រីអ៊ូមុនហើយព្រោះលោកស្រីអ៊ូគឺជាអ្នកដែលជាប់សាច់ឈាមជាមួយនឹងគ្រួសាររងតែសាតាពាក្យសំដីហ តើធ្វើការបែងចែកទៅតាមគ្រួសារនីមួយៗចឹងទៅហើយក្រ োন តែលោកស្រីទាំងពីរអ្នកនោះបានមកដល់លីនអ៊ីនឹងគេក៏បានប្រាប់ថាចំពោះសំណបរៈប្រាប់ប្រាសរបស់អ្នកទាំងពីរអ្នកហ្នឹងគឺគេបានរៀបចំរយរយឲ្យឲ្យអ្នកបំរើហ្នឹងមកប្រមូលយកទៅរួចហើយលីនអ៊ីហ្នឹងគេក៏យល់ថាគេនឹងរមូលឆែកឆេរសំណបរៈឲ្យផ្សេងទៀតគេក៏បានចាក់ចែងទៅទុកឲ្យពីរអ្នកហ្នឹងមើលរបស់របស់ដែលខ្លួនឯងលោកស្រីអ៊ូក៏បានខលរួមកញ្ជ្រងនៅកេះលើគេហ្នឹងគាត់ក៏បានផ្តិតមើលទៅដែលហ្នឹងគឺជារបស់ដែលគាត់ស្រឡាញ់ហើយលោកស្រីរងហ្នឹងគាត់ក៏ចង់បានរបស់កញ្ជ្រងខ្លះដែរចឹងលោកស្រីអ៊ូហ្នឹងក៏ចង់ចាយម្លែកឲ្យណេះហើយអ្នកទាំងពីរអ្នកហ្នឹងក៏ពងទៅពេញចេះជាមួយនឹងរបស់របស់របស់ នៅឯងផងនោះស្រាប់តែទូជាជាអ្នកអម្បាររបស់វ៉ាន់អឺនោះក៏នាំអ្នកអម្បារប្រុសៗនោះមកលើកអីវ៉ាន់ក៏ដូចជាកេះរំកិលត្រូងនោះដើម្បីយកទៅឲវ៉ាន់អឺធ្វើឲ្យលោកស្រីអ៊ូនោះបានខឹងជាមួយទូជានេះព្រោះនេះគឺជារបស់គាត់តែទូជានោះក៏បាក់ឆ្លើយតបបែបក្ររុបឯណេះគេថាចេះរបស់របរទាំងអស់នោះគឺបានកត់នៅក្នុងកំណត់ត្រាជារបស់របររបស់លោកស្រីគេឲ្យអញ្ចឹងទៅបើសិនជាលោកស្រីទាំងពីរនាក់ដល់ចង់បានរបស់អីគឺអាចប្រាប់លោកស្រីរបស់គេបានតាលោកស្រីរបស់គេនោះគឺមានចិត្តគំនិតនៅក្នុងការប្រគល់របស់ទាំងនឹងឲ្យទេនិយាយបែបហ្នឹងហើយទូជានោះក៏ឲ្យប្រុសៗនោះជួយលើកអីវ៉ាន់នឹងទៅប៉ុន្តែមីអ្នកគឺលោកស្រីអ៊ នោះគឺមិនអនអ្នកណាគេប៉ះពាល់របស់គាត់ឯងគេតែគេហួងហើយរបស់តែខ្លួនឆ្ល ্লাই នោះក៏ធ្វើឲ្យនាងស្រីអ៊ូនោះដួលទៅឯតូជានោះចាត់ល្អជួយគ្រាឲ្យនាងឯងបានជានាងស្រីអ៊ូនោះបានដើរកំលៀងតូជាទៅវិញតូជាគេមិនបានតបតោឲ្យជាមួយនាងស្រីអ៊ូតែគេថែទាំងលើកជង្គង់សុំតោថានេះគឺជាកំហុសរបស់គេទៀតក៏ប៉ុន្តែនាងស្រីអ៊ូនោះគេថែតូជានោះអាងអំណាចម្ចាស់របស់ខ្លួនឯងនោះក៏មកកើអើលក៏តោមជាមួយនឹងគាត់អញ្ចឹងឲ្យ ហើយក៏ដល់ពេលពលីល្អណាគេក៏បានឲ្យឈុតអ៊ីអ្នកបម្រើរបស់គេនឹងទៅប្រាប់វ៉ាន់អឺទៅបាទមកតិចមកវ៉ាន់អឺនឹងគេក៏បានមកដល់កន្លែងមួយនឹងឯងប៉ុន្តែវ៉ាន់អឺនឹងក៏មិន توان ចិលោតអីដែរលោកស្រីអ៊ូនឹងក៏គិតថាវ៉ាន់អឺនឹងគឺមករៀបរាងគាត់តែគាត់នឹងធ្វើការបដាអ្នកបម្រើម្នាក់តែវ៉ាន់អឺនឹងគេមិន توان ដឹងសេចរឿងអីទេអញ្ចឹងទូជានឹងគេក៏បានបកគោលិ៍របស់របរសំភារៈប្រប្រើប្រាស់របស់វ៉ាន់អឺនឹងឲ្យវ៉ាន់អឺមើលទៅថាគេនឹងមកប្រ បដានឹងហ្នឹងបានអឺដល់យោសៃរឿងហើយក៏កបានធារទូជារបស់គេនឹងគ្រាន់តែចង់ស្វែងរកផរបស់ខ្លួនឯងប៉ុណ្ណោះគ្រាន់តែបានអឺតាមតัวអញ្ចឹងហើយលោកស្រីអ៊ូនឹងក៏ចង់បំភ្លេចហេតុការមួយនឹងណាថាយកអស់យកតើកលែងខ្វល់ហើយក៏ប៉ុន្តែបានអឺនឹងគឺគេមិនព្រមឈប់ត្រឹមនឹងទេគេចង់តតាំងជាមួយនឹងលោកស្រីអ៊ូទីក៏ចង់ស្វែងរកយុទ្ធធម៌សម្រាប់អ្នកអំរើររបស់គេដែរហើយទូជានឹងក៏ព្យាយាមបញ្ឈប់បានអឺណាកុំឲ្យបានអឺនឹងបន្តតតាំងអីពួកអីនេះគឺជាល្បិចរបស់លី ទៅតំបងហើយគាត់ក៏ហោះចិត្តជាមួយនឹងវ៉ានអឺដែរដែលគ្រាន់តែម្ចាស់នឹងបដៅអ្នកបម្រើសោះវ៉ានអឺនឹងខ្លាចបាក់មុខក៏មកបដឹងគាត់ដែរក៏ប៉ុន្តែវ៉ានអឺនឹងក៏ឆ្លើយតបថានេះមិនមែនរឿងបាក់មុខឬបាក់មុខទេអ្វីដែលសំខាន់គឺគេចង់ស្វែងរយយុទ្ធធរសម្រាប់តូជៀនមិនត្រឹមតែចង់វ៉ានអឺនឹងគេថែមតែចង់ឲ្យលោកស្រីអ៊ូនឹងធ្វើការសំតោតទៅកានតូជៀនទៀតរឿងនេះក៏ថាវាពិបាកតទួយោដែរដែលឲ្យលោកស្រីនឹងដើមានឋានៈខ្ពង់ខ្ពស់ទាំងមូលនឹងតែ លកស្រីធំនឹងមិនអនុញ្ញាតទៅតាមពាក្យសម្លេងរបស់វ៉ាន់អឺហើយវ៉ាន់អឺនឹងក៏ចង់តែបដិងស្វ័យរដ្ឋយុតិធធម៌ជាមួយនឹងមេធំនៃគ្រួសាររងនឹងមកត້ອງទៀតអញ្ចឹងឯងលោកស្រីធំនឹងក៏បានហៅអ្នកអំរើនឹងឲ្យមកចាប់ខ្លួនវ៉ាន់អឺនឹងទៅខុំខ្លួនតែម្ដងតែវ៉ាន់អឺនឹងគេមិនប្រុសគេក៏បានឲ្យអ្នកអំរើខាងគ្រួសារគុងរបស់គេនឹងចូលមកការពារគេដែរវ៉ាន់អឺនឹងគេអាចខ្លាចជាមួយនឹងអํานាយលោកស្រីធំទេគឺគេចង់តតាំងជាមួយនឹងលោកស្រីធំ ស្លាសស្រុកក៏បញ្ហាជាស្លាសស្រុកហ្នឹងមិនអាចដោះស្រាយឲ្យបានទេដូច្នេះបម្រើនេះគឺមិនអាចដោះស្រាយបានគេនឹងឲ្យព្រះមហាក្សត្រនឹងធ្វើការដោះស្រាយនឹងស្វែងរយទធោឲ្យគេតៃវ៉ាន់អឺគេហ៊ាននិយាយបែបនេះក៏រិះសាតិគេនឹងមានឋានៈខ្ពស់នេះព្រោះឲ្យជាប្រពន្ធរបស់សេនាប្រមុខដែលបំរើដែនដីតៃវ៉ាន់ក៏ដឹងថាពួកស្រីធំហ្នឹងខួរបំផុតគឺមកមល់គ្រួសារបើមិនជារឿងនឹងការតវ៉ងឆ្ងាយគ្រួសាររបស់ពួកគេនឹងក៏អាប់អោនកិត្តិយសដែរតៃវ៉ាន់អឺលែងខ្លាំងៗអញ្ យើងណៃអញ្ចឹងណាលោកស្រីធំនឹងក៏សម្ மே ចឲ្យកូនស្រីរបស់គាត់ដែលជាលោកស្រីអ៊ូនឹងធ្វើការសុំតោអ្នកបំរើទូជៀនតែម្ដងហើយវ៉ាន់អឺនឹងក៏មិនអស់លោកស្រីអ៊ូនឹងក្រាន់តែអោនសុំតោទៅកានទូជៀនទេគឺថែតលុតជង្គង់សុំតោទូជៀនទៀតបើទោះបីជាលោកស្រីអ៊ូព្រមធ្វើទៅតាមវ៉ាន់អឺមិនក៏តែលោកស្រីអ៊ូពិតជាគុំគួនជាមួយនឹងវ៉ាន់អឺណាស់ហើយចំពោះសេរីរបស់យើងនៅក្នុងភូមិនេះផងដែរក៏អេដមីនសូមសែតតែប៉ុណ្្នឹងសិនណាណាអញ្ច